ចំណាសងអេខុំបាងបាននេះ OK ចឹងអានេះយើងបន្តតទៅជាមួយនឹងវេយ្យាករណ៍របស់យើងបន្តទៀតនេះនៅក្នុងសភៅត្រៃដក N3 OK ចឹងសារថ្ងៃមុនគឺយើងសិក្សាដល់ចំណុចទី4មកចឹងតទៅជាមួយលេខ4នេះគឺដៃជោដែលរទៅអមុតអមុតតែណាចឹងបន្តយើងចូលដល់លេខ5តទៅជាមួយ大変じゃなさそうだったនេះចឹងអ្វីដែលយើងនឹងសិក្សានៅក្នុងចំណុចទី5នេះគឺតទៅជាមួយនឹងពាក្យថាじゃなさそうだったកន្លែងនេះណា OK នៅក្នុងពាក្យមួយនេះបើយើងបកប្រែទៅបានន័យថាមើលទៅទំនងជាមិនពិបាកដល់ថ្នាក់នឹងទេនេះកាលពីនៅ N4 នោះគឺយើងបានសិក្សាតទៅជាមួយនឹងទម្រង់សូនោះហើយទម្រង់សូដែលបានន័យថាប្រហែលអីមួយឬមួយក៏លឺសូថាមកចឹងណាប៉ុន្តែនៅក្នុងទម្រង់មួយនេះពាក្យថាសូកន្លែងគឺបានថាទំនងជាអីមួយនេះប៉ុន្តែដោយសារនៅក្នុង N4 គឺយើងអត់បានសិក្សាតទៅជាមួយនឹងទម្រង់បដិសេធនោះប៉ុន្តែនៅក្នុង N3 នេះគេនឹងប្រាប់យើងតទៅជាមួយនឹងការបដិសេធហ្នឹងតើការបដិសេធទម្រង់សូហ្នឹងតើយើងបដិសេធយ៉ាងម៉េចនេះចឹងចាំមើលខាងក្រោមនោះតើគេប្រើប្រាស់តើទៅជាមួយនឹងなさそうだគេប្រើយ៉ាងម៉េចនេះ OK ខាងក្រោមនេះគេដាក់ថាなに々なさそうだは何かを見て感じたり予想したりして何々ではないと思った時に使うね OK ចឹងទៅជាមួយនឹងなさそうだកន្លែងនេះគឺគេប្រើនៅពេលដែរយ៉ាងម៉េចចឹងគេប្រើនៅពេលដែលយើងឃើញអីមួយហើយយើងមានអារម្មណ៍ថាអ្វីដែលយើងឃើញហ្នឹងគឺវាអត់ដូចនៅអ្វីដែលយើងបានគិតណាចឹងឧទាហរណ៍នេះចឹងដល់ពេលយើងបានឃើញរបស់ដែលគេដាក់ខ្លួនហ្នឹងនៅពេលយើងក៏លេចមើលផ្លេតយើងគិតថាវាមើលទៅទំនងជាមិនឆ្ងាញ់ទេនេះតែដែលយើងគិតបែបហ្នឹងឯងដែលគេប្រើទម្រង់មួយគឺなさそうだហ្នឹងឯង OK ចឹងដល់ហៅថាពាក្យថាなさそうだវាគឺជាទម្រង់បដិសេធដូច្នេះនៅពេលយើងធ្វើការបដូរឬមួយក៏នៅពេលយើងភ្ជាប់ជាមួយនឹងគុណនាមឬមួយក៏នាមយើងត្រូវតែបដូរវាទៅជាទម្រង់បដិសេធនេះចឹងដូចអ្វីដែលយើងបានរៀននៅក្នុងថ្នាក់ក្រោមតើតើជាមួយ いけよし គឺយើងធ្វើការលុប い ថែមថែមくありませんឬមួយក៏くないមិនចឹងនេះចឹងកន្លែងយើងអាចឧទាហរណ៍ពាក្យមួយនេះយើងឧទាហរណ៍ថាពាក្យថា おいしいនេះចឹងពាក្យថា おいしいបានថាឆ្ងាញ់នៅពេលវាបដូរទៅជា おいしくបានថាធ្វើឲ្យវាឆ្ងាញ់ជាងមុនប៉ុន្តែដល់ពេលដែលពាក្យថា おいしくបូកជាមួយនឹងなさそうだអត្ថន័យរបស់វាទៅជាមើលទៅទំនងជាមិនឆ្ងាញ់ទៅវិញអានេះគឺជាអត្ថន័យនៃការដែលយើងបដូរវាទៅជាទម្រង់បដិសេធនេះបូកជាមួយនឹងなさそうだនេះ OK យើងមកមើលនាមហើយនឹងគុណនាមប្រភេទណា OK ចឹងនាមហើយនឹងគុណនាមប្រភេទណាក៏ដូចគ្នានៅពេលយើងបដូរជាទម្រង់បដិសេធការពេលយើងរៀននៅថ្នាក់ក្រោមគឺយើងប្រើពាក្យថាじゃありませんជាមួយក៏じゃないអញ្ចឹងនៅក្នុងទម្រង់នេះក៏ដូចគ្នាគឺយើងធ្វើការថែមじゃនៅពីមុខហើយយើងបូកជាមួយនឹងណាなさそうだណាなさそうだចឹងកន្លែងយើងអាចឧទាហរណ៍មួយណាយើងឧទាហរណ៍ថាយ៉ាងម៉េចយើងឧទាហរណ៍ថា A さんはណា親切じゃなさそうだនេះចឹងថាមើលទៅយ៉ាងម៉េចមកថាមើលទៅលោក A ហ្នឹងគាត់មើលទៅទំនងជាមិនចិត្តល្អទេនេះនឹងឯងនេះឬមួយក៏យើងឧទាហរណ៍ជាមួយនាមនេះយើងឧទាហរណ៍ថា A さんនេះយើងឧទាហរណ៍ថា A さんじゃなさそうだនេះមើលទៅទំនងជាមិនមែនជាលោក A ទេនេះចឹងដល់សម្ដៅទៅលើការដែលយើងបានឃើញទៅកាន់អ្នកដឹងនោះនៅពេលយើងក៏លេចមើលឃើញតាមផ្លេតទៅគឺយើងមានអារម្មណ៍ថាគាត់ហ្នឹងមិនមែនជាលោក A ទេអញ្ចឹងអារម្មណ៍បែបហ្នឹងគឺគេប្រើទម្រង់ថាなさそうだនេះបង្ហាញពីអារម្មណ៍មួយដែលយើងឃើញទៅវាដូចនៅអ្វីដែលយើងបានគិតនឹងឯង OK ចឹងបន្តដើម្បីយើងច្បាស់ទៅជាមួយទម្រង់នេះយើងមកមើលឧទាហរណ៍នៅខាងក្រោមនេះនៅក្នុងឧទាហរណ៍ទី1គេដាក់ថាこのカレーはあまり辛くなさそうですねចឹងមកថាこのカレーចឹងមកថាតទៅជាមួយនឹងណាカレーមួយហ្នឹងឬមួយក៏តទៅជាមួយសម្លការីមួយហ្នឹងណាមើលទៅទំនងជាមិនហឹរពេកទេនេះមើលទៅទំនងជាមិនហឹរពេកទេចឹងពេលថាあまりកន្លែងនេះណាយើងដឹងហើយថាពាក្យあまりកន្លែងនេះភាគច្រើនគឺយើងប្រើជាមួយនឹងទម្រង់បដិសេធមិនចឹងចឹងការដែលគេអាចយកពាក្យថាあまりមកបូកជាមួយនឹងទម្រង់なさそうだបែបនេះចឹងបានសេចក្តីថាពាក្យថាなさそうだហ្នឹងគឺគេសំដៅទៅលើទម្រង់បដិសេធហ្នឹងហើយបន្តជាមួយលេខ2この仕事はそんなに大変じゃなさそうだចឹងដល់この仕事ផ្នែកការងារមួយហ្នឹងណាそんなにមិនថាមិនដល់ថ្នាក់ហ្នឹងទេនេះ大変なさそうだបានថាមើលទៅទំនងជាមិនពិបាកអីដល់ថ្នាក់ហ្នឹងទេនេះ OK មកតើយើងមើលលេខ3លេខ3តើតើជាមួយការសន្ទនារវាង A ហើយនិង B នោះចឹងកន្លែងនេះ A គាត់ធ្វើការនិយាយថាយ៉ាងម៉េចគាត់ធ្វើការនិយាយថាこの電子辞書安いけどねあまり可愛くないかなねចឹង B ក៏តបវិញថាでもね性能は悪くなさそうよចឹងកន្លែងនេះ A គាត់ថាこの電子辞書នេះគឺសំដៅទៅលើវចនានុក្រមអេឡិចអេឡិចត្រូនិកនេះហើយកន្លែងនេះបើសិនជាយើងអត់ដឹងថាពាក្យថា電子辞書នេះគេសំដៅទៅលើវចនានុក្រមអេឡិចត្រូនិកយ៉ាងម៉េចគឺបើយើងប្រៀបធៀបទៅវាដូចជាមួយនឹងយ៉ាងម៉េចវាដូចជាមួយ notebook នឹងឯងប៉ុន្តែនៅក្នុង notebook ហ្នឹងគឺមានទិន្នន័យឬមួយក៏ នៃខ្លឹមសារមួយដែលយើងចង់ដឹងនៅក្នុងហ្នឹងណាអញ្ចឹងឧទាហរណ៍ថាបើសិនជាយើងចង់ដឹងថាចំណុចយើងចង់ដឹងតាក់ទងជាមួយម៉ូដរបស់រថយន្តណាមួយណាយើងគ្រាន់តែ search នៅក្នុងហ្នឹងទៅគេនឹងធ្វើការប្រាប់ទិន្នន័យនៅក្នុងហ្នឹងមកឲ្យយើងថាឡានមួយហ្នឹងគឺគឺវាតម្លៃប្រហែលវាផលិតនៅឆ្នាំណាឬក៏វាជារបស់ក្រុមហ៊ុនមួយណានេះនេះឯងចឹងនេះគេហៅថាទិញជាជូនគឺវចនានុក្រមអេឡិចត្រូនិកនេះចឹងបន្តគាត់និយាយបន្តថា 安いけど នេះ 安いけど មកថាវាថោកក៏ពិតមែនប៉ុន្តែあまりかわいくないかな នេះប៉ុន្តែវាមើលទៅវាដូចជាមិនសូវជាណាគួរឲ្យស្រឡាញ់ប៉ុន្មានបន្ទាប់មក B ក៏តបអំវិញថា でも ក៏ប៉ុន្តែនេះ 性能は នេះពេល 性能 កន្លែងគឺសំដៅទៅលើប្រព័ន្ធនៃការប្រើប្រាស់នេះឬមួយក៏ system របស់វានឹងឯងនេះក៏ប៉ុន្តែតទៅជាមួយនឹងប្រព័ន្ធនៃការប្រើប្រាស់នេះណា悪くなさそうよ នេះចឹងថាមើលទៅក៏វាមិនអាក្រក់ពេកនោះដែរនេះឬមួយក៏មើលទៅវាក៏មិនអាក្រក់ដល់ដល់ថ្នាក់ដឹងទេនេះតទៅជាមួយការប្រតិបត្តិរបស់វាគឺយើងអាចយកមកប្រើបាននឹងឯងណាOK ឧទាហរណ៍ទី4គឺតទៅជាមួយ A និង B ដូចគ្នាណាចឹងកន្លែងនេះ A គាត់ធ្វើការសួរថានេះ L サイがあるかどうかនេះあの人に聞いてみようかកន្លែងនេះក៏សួរថាអត់ដឹងថាវាមាន size L ឬមួយក៏អត់ទេនេះចឹងថាការសំនិយាយមួយនេះនៅក្នុងរូបភាពនេះចឹងថាពីរអ្នកនេះគាត់កំពុងតែធ្វើការរើសមើលសម្លៀកបំពាក់នេះចឹងគាត់ក៏បានសួរទៅកាន់ B ហ្នឹង B នោះថាដឹងថាវាមាន size L ឬមួយក៏អត់ទេចឹងនោះហីតូនេះគីតិមីយោកានេះចឹងថាសាកទៅធ្វើការសួរអ្នកហ្នឹងលោមើលនេះចឹងបន្តមក B គាត់ក៏បានតបវិញថា でも នេះក៏ប៉ុន្តែあの人はទាំងថាគាត់ម្នាក់ហ្នឹងនេះお店の人じゃなさそうよណាចឹងថាគាត់ហ្នឹងមើលទៅទំនងមិនជាម្ចាស់ហាងមើលទៅគាត់ដូចជាភ្ញៀវដូចដូចតែគ្នានឹងឯងបន្តយើងមកមើលខាងក្រោមនោះតើតើជាមួយលំហាត់ហ្នឹងយើងមកធ្វើលំហាត់នៅខាងក្រោមនោះやってみよう នេះ OK ខាងក្រោមគឺមានពាក្យចំនួន3នេះគឺមានពាក្យថា 真面目 និង influencer និងហើយនឹង 悪い ណា OK ចឹងកន្លែងគឺយើងគូលេខ1លេខ2ទៅចឹងកន្លែងឧទាហរណ៍នេះគេដាក់ថាこの刺身ちょっとនេះ古くてね美味しくななさそうねចឹងថាតកតងជាមួយនឹងសាស៊ីមីហ្នឹងនេះមើលទៅវាដូចជាយ៉ាងម៉េចណាមើលទៅទំនងជាមិនឆ្ងាញ់ទេនេះដោយសារតែវាមើលទៅវារៀងចាស់បន្តិចណាចឹងថាចិត្តទៅឬគឺមិនមើលទៅវារៀងទំនងជាចាស់បន្តិចណាចឹងមើលទៅវាប្រហែលជាមិនឆ្ងាញ់ទេណានេះអយជីគឺណាសសូណាតសូនេះចឹងដល់ពេលនៅខាងក្រោមនេះគេឲ្យយើងជាលក្ខណៈនាមឬមួយក៏គុណនាមហ្នឹងហើយចឹងដល់ពេលយើងយកទៅធ្វើការដាក់នៅក្នុងច្រឡំហ្នឹងយើងត្រូវតែដូរទៅជាទម្រង់なさそう នេះលេខមួយគេថាちょっと熱があるんですが何々ですからនេះដៃដៃចូលនេះចឹងកន្លែងតើយើងប្រើអីគេនេះចឹងលំហាត់លេខ1នេះពាក្យដែលយើងប្រើគឺយើងប្រើពាក្យថា n influenza នោះណាចឹងដោយសារតែពាក្យថា influenza នេះវាជានាមអញ្ចឹងដល់ពេលយើងបដូរជាទម្រង់ なさそう គឺយើងថែមចាក់ なさそう នេះណាចឹងថា influenza ចាក់ なさそうですですから នេះ OK ចឹងថាប្រយោគមួយនេះបានន័យថាយ៉ាងណាចឹងថាちょっと熱があるんですがចឹងថាដោយសារតែគាត់ហ្នឹងគឺមានចំណុចគាត់លក្ខណៈគាត់មានគ្រុនក្តៅបន្តិចបន្តួចហ្នឹងណាប៉ុន្តែដោយសារតែមើលទៅទំនងជាមិនណាមើលទៅគាត់ទំនងជាមិនកើតជាជំងឺអីមិនมันមានអាការៈថាឈានចូលទៅដល់ផ្ដាសាយធំទេនេះអញ្ចឹងពេលថា influenza មិនថាសំដៅទៅលើជំងឺផ្ដាសាយធំនេះអញ្ចឹងថាគាត់អត់ដល់ដំណាក់ណាគាត់អត់ដល់ដំណាក់កាលមួយនឹងទេនេះអញ្ចឹងវាមិនអីទេនេះដៃដៃចូលទៅនេះវាមិនអីទេ OK អញ្ចឹងលេខ2និងលេខ3គឺយើងធ្វើចូលគ្នាមកទៅដោយសារតែបើយើងធ្វើលេខ2ហើយយើងប្រកាសជាដឹងចម្លើយលេខ3មកអញ្ចឹងណាអញ្ចឹងកន្លែងយើងធ្វើចូលគ្នាមកទៅអញ្ចឹងលេខ2គេថា新しいアルバイトの人 នេះចំណែកអ្នកដែលគាត់ទើបតែចូលធ្វើការងារ part time នេះណាおしゃべりが好きだしអញ្ចឹងថាគាត់ចូលចិត្តនៃការនិយាយលេងនៅក្នុងអាពាក្យមួយនេះបើយើងស្ដាប់តែមួយភ្លែតយើងអាចគិតថាវាជាពាក្យមួយដែលល្អណាមកថាអ្នកដែលរស់រាយនៅកន្លែងការងារជាងគិតថាល្អមកចឹងណាប៉ុន្តែពាក្យថាしゃべりが好きだし នេះគេសំដៅទៅលើអត្ថន័យអវិជ្ជមាននោះចឹងប្រយោគមួយនេះគឺលក្ខណៈគេចង់សំដៅទៅលើចំណុចគេចង់សំដៅលើមនុស្សដែលចូលចិត្តប្រាជ្ញគ្នាអត់ធ្វើការនឹងឯងណាចឹងថាអ្នកដែលចូលថ្មីហ្នឹងគឺចំណុចគាត់ចូលចិត្តនិយាយឬមួយក៏ចូលចិត្តប្រូប្រាជ្ញគ្នាអត់ធ្វើការហើយគាត់ជីកកឹកទៀតណាចឹងពេលជីកកឹកមិនថាមកយឺតណាណានិយាយគ្នាអត់ធ្វើការហើយមកយឺតទៀតណាចឹងពេលយើងប្រើគឺយើងប្រើពាក្យថាមកជីមេនោះចឹងមកជីមេគឺជានាមនៅពេលយើងបដូរគឺយើងថែមពាក្យថាយើងធ្វើការថែមចាក់なさそうនេះចឹងថា真面目なさそうよនេះចឹងយកកន្លែងគឺជាការប្រាប់ឲ្យដឹងចឹងថាជាការប្រាប់ឲ្យដឹងថាគាត់ហ្នឹងប្រហែលជាមើលទៅទំនងជាមិនណាប្រហែលជាមិនឧស្សាហ៍ឬមួយក៏ប្រហែលជាមិនជាមនុស្សដែរណាដែលព្យាយាមអត់ធ្មត់ទេណាចឹងលំហាត់ចុងក្រោយលេខ3គឺនៅសល់តែពាក្យតែមួយទេប៉ុណ្ណោះគឺពាក្យថាសយោសយោនេះចឹងពាក្យថាសយោដោយសារតែវាគឺជាគុណនិយមប្រភេទនេះចឹងយើងធ្វើការលវីថែមនេះថែមくなさそうណាថែមくなさそう OK ចឹងថានៅក្នុងប្រយោគនេះគឺ相手のチームនេះចឹងបាន team របស់ដៃគូឬក៏ team របស់គូបដិបត្តិហ្នឹងណាそんなにណា強くなさそうだからណាចឹងបាន team របស់គូបដិបត្តិហ្នឹងមើលទៅទំនងជាមិនណែមិនខ្លាំងអីដល់ដល់ថ្នាក់ហ្នឹងចឹងបានថា勝てると思うនេះណា勝てると思うបានថាគិតថាប្រកាសជាប្រកាសជាឈ្នះនោះ។